លោកអភិបាលស្រុកសាមគ្គីមានជ័យថាពិតជាបានបាញ់គោអ្នកស្រុកដែលបានចូលស៊ីឆ្មៅនៅក្នុងបរិវេណសាលាស្រុកពិតមែនហើយព្រមសងចំនួន4លានរៀលដើម្បីបញ្ចប់រឿងបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះលោកអភិបាលស្រុកសាមគ្គីមានជ័យត្រូវបានពលរដ្ឋចោទប្រកាន់ថាបានប្រើប្រាស់បាក់អាវុធដើម្បីបាញ់គោរបស់គាត់បាត់បង់ជីវិត នៅក្នុងសកម្មភាពមួយនេះដែលគោរបស់គាត់បានទៅស៊ីស្មៅនៅក្នុងបរិវេណសាលាស្រុកនៅក្នុងខេត្តកំពង់ឆ្នាំងសត្វគោមួយក្បាលនៅក្នុងចំណោមសត្វគោជើងដប់ក្បាលដែលចូលទៅស៊ីស្មៅនៅក្នុងបរិវេណសាលាស្រុកសាមគ្គីមានជ័យត្រូវបានក្របកំភ្លើងបាត់បាញ់ត្រូវបាត់ចំក្បាលនៅបាត់បង់ជីវិតនៅនឹងកន្លែងដែលករណីនេះត្រូវបានអ្នកស្រុកចោទប្រកាន់ថាលោកអភិបាលស្រុកគឺជាអ្នកបាញ់ ដោយសារតែខឹងសត្វគោរបស់អ្នកស្រុកចូលទៅស៊ីស្មៅជួអាចរញ៉េរញ៉ៃពេញសាលាស្រុកតែតាមសមត្ថកិច្ចដែលចោះទៅស្រាវជ្រាវបានអះអាងថាតាមការពិតលោកអភិបាលស្រុកគ្មានចេតនាបាញ់សម្លាប់សត្វគោរបស់អ្នកស្រុកនោះទេគឺគាត់បាញ់បាត់ជុចដីស្ដារកានុងកំភ្លើងតែគ្របវាផ្លោងទៅត្រូវនឹងបាសត្វគោបណ្ដាលឲ្យវាបាត់បង់ជីវិត ករណីលោកអភិបាលស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងប្រើប្រាស់កំភ្លើងអាកាបាញ់ត្រូវគោអ្នកស្រុកបាត់បង់ជីវិតខាងលើនេះត្រូវបានកាលឡើងកាលពីល្ងាចថ្ងៃទី 30 ខែមេសាឆ្នាំ2021នេះគឺស្ថិតនៅក្នុងបរិវេណសាលាស្រុកតែម្ដងខណៈដែលលោកវួនសុផាអភិបាលស្រុកសាមគ្គីមានជ័យលោកបានយកកំភ្លើង អាការស្វ័យបត់មកបាញ់ដើម្បីស្ដារកណ្ងបណ្ដាលឲ្យក្របនឹងផ្លោតទៅត្រូវសត្វគោបានអ្នកស្រុកនៅក្រោយបណ្ដាលឲ្យបាត់បង់ជីវិតហើយសមត្ថកិច្ចបានហៅម្ចាស់គោទៅសម្របសម្រួលផ្ដល់សំណងចំនួន 4 លានរៀលដើម្បីបញ្ចប់រឿងដោយសមត្ថកិច្ចជាអ្នកយកគោបាទដែលបាត់បង់ជីវិតនោះយកទៅតាមប្រភព ប្រជាពលរដ្ឋនៅជុំវិញសាលាស្រុកសាមគ្គីមានជ័យបានបញ្ជាក់ឲ្យដឹងថាព្រឹកថ្ងៃទី 1 ខែឧសភាឆ្នាំ 2021 ឲ្យដឹងថានៅវេលាម៉ោងប្រមាណជា 3 រសៀលថ្ងៃទី 30 ខែមេសាឆ្នាំ 2021 ពួកគាត់បានឮស្នូរសម្លេងគ្រាប់កំភ្លើងដែលផ្ទុះអាវុធចំនួន 2 គ្រាប់នៅក្នុងបរិវេណសាលាស្រុកបន្ទាប់មកឃើញមានសត្វគោមួយក្បាល បានបាត់បង់ជីវិតនៅក្នុងសំណោមមួយហ្វូងដែលមានគោប្រមាណជា 10 ក្បាលចូលស៊ីស្មៅនៅក្នុងបរិវេណសាលាស្រុកដែលធ្វើឲ្យមានការរត់ប្រសេកប្រសាងហើយក៏មានគោមួយក្បាលដេកស្ដុកស្ដឹងនៅក្នុងសាលាស្រុកមានស្នាមរបួសត្រង់ក្បាលថែមទៀតផងដោយឡែកប្រជាពលរដ្ឋ 2 នាក់ប្តីប្រពន្ធដែលជាម្ចាស់គោដែលប្តីឈ្មោះខែកឿន អាយុ 45 ឆ្នាំប្រពន្ធឈ្មោះលឹកស្រីមានទីលំនៅស្រុកសាមគ្គីមានជ័យបានរៀបរាប់បញ្ជាក់ប្រាប់ទៅកាន់សារព័ត៌មាននៅព្រឹកថ្ងៃទី 1 ខែឧសភាឆ្នាំ 2021 ឲ្យដឹងថាគាត់នឹងមានគោចំនួន 13 ក្បាលបានលែងឲ្យដើរស៊ីស្មៅនៅតាមភូមិឯណេះទេតែទម្លាប់នៅពេលដែលមានភ្លៀងធ្លាក់គោរបស់គាត់នឹង បាទគឺតែងតែរត់មកផ្ទះវិញនៅពេលដែលផ្ទះរបស់គាត់នៅជិតសាលាស្រុកខាងលើនោះទើបគាត់បានចូលទៅមើលការស៊ីឆ្មៅនៅក្នុងបរិវេណសាលាស្រុកដោយសពដងពួកគាត់ក៏បានដឹងទៀតថានៅរាល់ល្ងាចថ្ងៃទី 30 ខែមេសាឆ្នាំ 2021គោរបស់គាត់បានត្រឡប់ទៅផ្ទះវិញតាំងតែពីថ្ងៃ ហើយវាក៏បានចូលទៅស៊ីស្មៅនៅក្នុងបរិវេណសាលាស្រុកដោយដែលធ្លាប់បានចូលទៅស៊ីដោយរាល់ដងលុះមកដល់វេលាម៉ោងប្រមាណជា 4 រសៀលមានប្រជាពលរដ្ឋនៅក្នុងភូមិម្នាក់បានមកប្រាប់គាត់ថាគាត់បាគោគាត់មួយក្បាលគឺត្រូវបានគេបាញ់បាត់បង់ជីវិតនៅក្នុងសាលាស្រុកបន្ទាប់ពីទទួលដំណឹងនេះភ្លាមម្ចាស់បាគោក៏បានទៅសាលាស្រុកនិងបានឃើញគោរបស់គាត់ បាទមួយក្បាលដេកស្ដុកស្ដឹងប្រកាសមែនពេលនោះស្នាមរបួសបាទត្រង់ក្បាលគឺបានធ្លាយមកក្រោយបាទទៀតនៅល្ងាចនោះផងដែរគាត់ក៏ដែលជាម្ចាស់គោដែលត្រូវបានសមត្ថកិច្ចក៏ហៅទៅចរចាដោះស្រាយនៅសាលាស្រុកសាមគ្គីមានជ័យដោយគេសងជាសំណងនិង
mọc ai quan đại chia mà cha cô chùm nuôn bà buôn liền điên chùm này ai cô vinh có ban bà cô tạo ai xa mặt được cách phòng này chùm vinh cả ở đây càng lớn đi lộ ổn đồng dần này trầy ia bồn thương xin ông ca rông được cô ba khách cổng phòng chân nắng tôi tua phèn xe nà thị ca nâng chỉ nẹ nông biết xin ông ca rả than được cô ba khách lộ bàn bình chạy bà tơ bước ngay tì mùi khá ủ sử phía chân nàm bì bòn mà phê mùi ni thả ở đăng cả ở đây đại miên cô mới có ba bàn bắt bóng chỉ vượt nơi khốn nông bà rơ bên xà la sọc xa mở kì miền chây cà bì lửng nghe ngay tì xàm sập khai mê xá bà chân nàm bì bòn mà phê mùi xàm mà phê mùi xàm mình cứ cho lòng cho tam ca sớp ổng kết nâng xa ra chơi đều được bà xà mặt được kết chùm niên nếu xin nông ca rộ nô cô ba khát cổng phong chân năng đất nôm đòi lộ đòn xin này trấy bôl vật thi xin nông ca rộng nâng tổ tùa phèn bồ mật toán bàn đô khơn tha ca rắn đây bàn đá lòi cô mùi các bát bát bong chỉ vứt được nông bà rộ bên sọc xa la sọc hàng lờ ní cứ bàn đá mô bì lô vôn xì phà áp hì bà sọc xa mạc kì miền chây lô bàn dô cầm phương à ca xoay bọt mọc banh chuông bọc chuông từ nâng đây hai xa xa đa cả nông có bản đà lợi cọp nâng phá trơ phong trong các bà cô bắt bóng chỉ vượt thèm bà đòn lô ổ đâm xin đây có bàn ở đằng thiệt thá nếu bước thường ngay tì mùi khai ủ sở phía chân nam phí bọn mà phê mùi nì sở mắt tạc kênh nô cô bà xin nông ca nô cô bà khai cổng phong chân năng đã đất nôm đòi lô ủ đồng dân này trấy bà bôl vật thi bà đọ hốt dục à vốt à ca xoay bọt mùi đàm nâng cọp mùi tù xe bà nâng lô vôn sổ phá áp bì bà sọc xa mạc kì miền chơi dục một căn xa nông ca rà than phong đài bà đôi chân nô bò rà miền ni miền bà nắng đám bây tù bà nô bò rà miền thamay bằng thêm tết xôm subscribe nhìn like.